Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ខ្ញុំនាំទៅទៀតអាអាការតែខាងគេគឺអត់ឲ្យទុកទេខ្ញុំក៏ពុកកាហើយបកកាទៅយើងតាកាយកាទេខ្ញុំព្រមខ្ញុំព្រមតែចោះឲ្យយកអាការកាយទៅហើយសុំតែជួយគាត់បកកាថាសុំឲ្យខែទួមពួកខ្ញុំទាំងអស់គ្នាសុំបីតែវាឈឺក៏ខ្ញុំយកទៅពេទ្យបាទខ្ញុំចំណាយលុយច្រើនណាស់ណាពួកខ្ញុំណាបាទវាសាច់មួយមួយនេះបាទលួចប្រៃគេក៏ខ្ញុំចេញលុយឲ្យគេអត់ដល់លួចម៉ូតូទេបាទខ្ញុំនិយាយគាត់ឲ្យ